You're listening to Radio Free Asia. The following program is in Khmer. Ni chi cam vit thip sai vat chu a zi serai. Ni chi cam vit thip sai robas vat chu a zi serai chia phe sa khmer. Vat chu a zi serai som sa kum luong nen yeng tang o pi rat thani Washington nei saharat Amrit. ចានញញខ្ញុំទេពសរាវីសូមជម្រាបសួរអស់លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទយើងសុជាមេត្តាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អាននាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ 18 ជនជាតិដើមភាគតិចភ្នំខេត្តមណ្ឌលគិរីប្រើអំពើហឹង្សាចាប់ឃាត់គ្រឿងចាក់ក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចមេឃុំនៅបាត់ដំបងរងការចោទថាប្រព្រឹត្តអំពើពុករលួយដោយធ្វើផ្លូវមិនមានគុណភាពពលរដ្ឋនៅខេត្តកំពង់ចាមចោទមេប៉ុស្តិ៍នគរបាលថារំលោភយកដីផ្លូវសាធារណៈ ជាទេសចរចូលមកទស្សនាខេត្តប្រសេះនុចឆ្លងឆ្នាំសកលឆ្នាំ 2015 មានជាង 110,000 នាក់រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទយើងសុជាមេត្តាសូមជូនព័ត៌មានពីស្ដាការតវ៉ារបស់ប្រជាពលរដ្ឋក្នុងនៅភូមិចកចាខេត្តមណ្ឌលគិរីឈានដល់អំពើហឹង្សាហើយ ប្រជាពលរដ្ឋជាងចិត្តសំណាក់បានបង្ខំចិត្តរឹបអូសគ្រឿងចាក់ក្រុមហ៊ុនបិញភឿមួយទុកជាចំណាត់ខ្មាំងគណៈក្រុមហ៊ុននៅបន្តឈូសឆាយព្រៃលោករដ្ឋាភិបាលរាយការណ៍មិនមាននរណាម្នាក់រងរបួសឬគ្រោះថ្នាក់ក្នុងការប៉ះទង្គិចគ្នារវាងពលរដ្ឋអ្នកតវ៉ានៅភូមិចកចានិងសមាជិកប៉ូលីសប្រដាប់អាវុធមានគ្នាបួនអ្នកក្នុងចំនួនដីធ្លីជាមួយក្រុមហ៊ុនបិញភឿមួយនៅថ្ងៃទី1ខែមករា អ្នកតវ៉ាដឹងថាគ្រឿងចាក់ឈូសដីមួយគ្រឿងនិងរថយន្តមួយគ្រឿងត្រូវបានអ្នកភូមិរឹបអូសជាចំណាប់ខ្មាំងបើទោះបីក្រុមប៉ូលីសព្យាយាមតបតជាមួយអ្នកតវ៉ាការពារមិនឲ្យអ្នកភូមិដណ្ដើមគ្រឿងចាក់យ៉ាងណាក្តីអ្នកតវ៉ាមួយរូបឈ្មោះប្រាប់ជីបរៀបរាប់ថាអ្នកភូមិអស់ការអត់ធ្មត់ដោយសារតែក្រុមហ៊ុននៅតែមិនជាគ្រឿងចាក់ឈូសឆាយព្រៃយកដីដែលពលរដ្ឋតវ៉ាលោកក៏សម្គាល់ថាសមាជិកប៉ូលីសស្រុ
sẽ không trong công lang ri avut hat chấm nút bốn nẹt đặc nom đời mê bình chì cá con ri avut hat sọc cai say ma lục sạ sơn bản châu tây sầm rập sầm rùl ở cầm nẹt tàu và bạc cùn cương chạ ở cầm hồn vinh bản tai nẹt tàu và bản yul prom bạc cùn rụt yun chấm nai cương chạ phụ nẹt tàu và mình bạc cùn vinh tê vị chủ asisrei mình ai chặt đong nằm nang cầm hồn bình phượng mui sầm cá bình chạ chấm vinh cá rập ô cương chạ nị bản tê nứt ngay tim mui khai mạc ra กระทรวงกสิกรรมกาลปีឆ្នាំ 2010បានផ្តល់ដីសម្បត្តិសេដ្ឋកិច្ចជាង 6000 ហិកតាទៅឲ្យក្រុមហ៊ុនបិញភឿកមួយនៅស្រុកកៅសីមាសម្រាប់វិនិយោគដំណាំកសិឧស្សាហកម្ម បន្ទាប់មកក្រុមហ៊ុនបានឈូសឆាយបង្កផលប៉ះពាល់ដីស្រែចម្ការវាលជុំអ្នកភូមិជាង300ហិកតាទើបអ្នកភូមិងើបតវ៉ា แต่ตนกาปรามอำเภอหังสานี้อภิบาลสรุปกายสีมาลูกซึ่งบรรวุฒิสำแดงกาสอบสดายจมพูตึงเวอร์ปรัดได้ลูกอาอังทาชีอำเภอขอฉบับลูกคลายทาสมัดเกจออกรัฐเพียบดอสรายชีมวยปรัดเฮยโดยชนะกรณีนิยอาศัยเลือกพิกกี้คนโหนเฟอร์กาสำหรับจัดแบบหน้า ส่วนโตจึงแต่ก่อนมันโยนนั่งให้สายได้รบายกลางเกลือบอมันเตรย์สมาคมอาทกแคดมันดูกิริยาดังท่าจมลู่ระเวียงโปรดนั่งกำพลบิงเพือกมุ้ยอาญาทกแคดนั่งสกบานชี้ยิ้มดอสไลด์ใบเลือกในขนมไข่สนุนั่งมวยเลือกในดามไข่มะกรานี่กับปตายมันบานและตะพอลมันเตรย์สำหรับสำรวมสมาคมอาทกแคดมันดูกิริลูกสกรัฐามีนประสาบัญเจ้าท่าดำนอสไลด์ระบอยาทอมันบานพอดอยุติทอดอกโปรดจีพีเซจุนคิดดามพิเตจพนองได้ร้องครูบัดบองได้ทีลูกอัมพิมเนื้ออภิกีขมุนนั่งอาญาทออันวอ
វិញ
អ្វីដែលគេដោះស្រាយនោះគេប្រគល់រៀបចំនឹងបុគ្គលជូនឲ្យគាត់នឹងបីរយចុះប្រកាំហិកតាប៉ុន្តែបីរយចុះប្រកាំហិកតានោះគឺជាដីដែលថ្មគ្រោះព្រឹទ្ធអ៊ីចឹងណាហើយគឺគាត់យកទៅធ្វើឯកាគាត់ថាយកឱកាសគាត់យកទីរហូតមកទល់នឹងរសៀលម៉ោង 4 ថ្ងៃដដែលក្រុមអ្នកតវ៉ាអាអង្ខានិងប្រគល់គ្រឿងចាក់ឲ្យក្រុមហ៊ុនវិញប្រសិនក្រុមហ៊ុនសន្យាថាបញ្ឈប់ការឈូសឆាយដីអ្នកតវ៉ាសម្រេចដេកយាមគ្រឿងច
ប្រជាពលរដ្ឋនៅស្រុកមងរុស្សីខេត្តបាត់ដំបងវិញប្រជាពលរដ្ឋនៅស្រុកមងរុស្សីខេត្តបាត់ដំបងចាប់ប្រកាន់មេឃុំរបស់មង្គលថាប្រព្រឹត្តអំពើពុករលួយដោយយកប្រាក់ពីប្រជាពលរដ្ឋទៅធ្វើផ្លូវក្រាលគ្រោះគ្មានគុណភាពអ្នកភូមិទាំងនោះអំពាវនាវឲ្យមេឃុំនិងមន្ត្រីពាក់ព័ន្ធធ្វើផ្លូវនោះឡើងវិញដើម្បីឲ្យក្មេងធ្វើដំណើរទៅសាលានៅរដូវវស្សាដោយងាយស្រួលលោកឃុំចម្រើនរាយការណ៍ ក្រមប្រជាពលរដ្ឋនៅឃុំរបស់មង្គលសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះសកម្មភាពរបស់មេឃុំនេះថាជាទង្វើមួយបោកប្រាស់ទឹកចិត្តប្រជាពលរដ្ឋដោយមកគិតគូរពីទុកលំបាកពីការធ្វើដំណើររបស់អ្នកភូមិនោះទេក្រមប្រជាពលរដ្ឋនៅភូមិរបស់មង្គលឃុំរបស់មង្គលស្រុកមងរុស្សីខេត្តបាត់ដំបងថ្លែងនៅថ្ងៃទី1មករាឆ្នាំ2015ថាមេឃុំរបស់មង្គលឲ្យមន្ត្រីក្រោមអាវ៉ាតដើរប្រម៉ែប្រមូលប្រាក់ពីប្រជាពលរដ្ឋ ក្នុងនោះមួយគ្រួសារពី3ម៉ឺនទៅ7ម៉ឺនរៀលទៅតាមជីវភាពធូរធារនិងក្រីក្រដោយសន្យាថាយកប្រាក់នោះទៅស្ថាបនាផ្លូវក្រាលគ្រោះក្រហមមួយខ្សែប្រវែងជិត4000ម៉ែត្រនៅក្នុងភូមិរបស់មង្គលស្រុកមោងរុស្សីអ្នកភូមិបញ្ជាក់ថានៅពេលអាជ្ញាធរប្រមូលប្រាក់ពីប្រជាពលរដ្ឋអស់ទៅហើយប៉ុន្តែមិនឃុំបែរជាសាងសង់ផ្លូវក្រាលដីធម្មតាទៅវិញ ចាក់មិនចាក់គ្រូក្រហមហើយដល់តែពេលចាក់មិនចាក់អត់ទៅគ្រៀងឡើងទុំបីតែសោះស្រាយតរៀនបន្តមិនរួចទៅប្របាឲ្យចង់ឲ្យក្រាក់ជួយឲ្យនៅក្នុងនោះដោះស្រាយចាក់អឲ្យវិញឡើងទៅចាក់ដីស្អាតថ្ងៃមុនគឺដល់បាញ់ទឹកកូនក្មេងខាងរៀនច្រើនហើយឥឡូវមករាវនឹងកូនក្មេងអត់ខាងរៀនម៉ូតូក៏ចេញអត់រួចគេសុំលុយថាចាក់គ្រូក្រហមមកគ្រូសា 5 เรียนจ้าในโรงปัวช่วยภูมิย่อมนึงผองឆ្លើយតបនឹងបញ្ហានេះមេឃុំរបស់មង្គលលោកទូចហឹមមានប្រសាសន៍បញ្ជាក់ថាអាជ្ញាធរឃុំពំបានគេចំណេញពីការធ្វើផ្លូវពីប្រជាពលរដ្ឋដោយការចោតប្រកាន់នោះទេលោកបន្តថាផ្លូវថ្នល់ដែលសាងសង់នៅភូមិរបស់មង្គលនោះធ្វើឡើងមានគណៈកម្មការជំនាញពិនិត្យត្រឹមត្រូវគឺមានគុណភាពស្មើផ្លូវក្រាលគ្រោះក្រហមដែរ ตลอดพันนอกไปยุ่งเปล่ายุ่งเปล่าเดี๋ยวมันคนเสียเชียงกับคนตะบงมันจะมีสิทธิ์เดี๋ยวจะสิ้นในสิริฮาเลยยังต้องเรียนนอกครูยังนะแต่ว่าน่าจะเคยยุ่งการดิสก์ตรงตาตรงตรงยุ่งเรื่องแบบนี้ได้ตรงตาขนมอะไรภาษาพันธุ์ที่ตรงตรงยุ่งเรื่องแบบนี้ก็จะช้าตรงตอนนั้นจะเคยเชียงเนาะตัวที่ยังนิดใดมนตรีเสิร์ฟองเกตองกาลีกระโดดแขกบัตรดับบ้องลูกเฮงสายห้องมีประสาทอาญาทอคมเหมือนกู้ชายปะดีสายเลียนปีกโดยผมมีการตัวตัวเขาเติร์นดู
mình miền quân phía, vì chỉ tục lập mạng ở rộ bọc của con. Tại nhà mà nữ cả nà đã biết làm học, mình đã được chua thạc không. Tại nhà nà để lùi kê hai cháu, mình đã lại đặt luôn lùi kê thế. Toàn là thì rô khơi chứ bằng loa nâng bàn bàn lên sụt. Chẳng dưng mình ở bàn tích đạc nha chẳng thế, dân cọc bây giờ tôi sẽ chê chê, tôi bị dưa, tôi chia bỏ ra, tôi dưa cho bác tha. Thả bị ca nó chẳng hỏi cháy, ca ca của các họ mới dưng, tầm rau ca như ca phê nà chẳng mấy dưng, dưng dưa nha chứ bằng loa tử, dưng bị chắp ra để ai bỏ bà điện. ផ្លូវថ្នល់ដែលអាជ្ញាធរឃុំសាងសង់នោះជាប្រភេទផ្លូវក្រាលគ្រួសារក្រហមមានប្រវែងប្រមាណ 3,600 ម៉ែត្រដោយឆ្លងកាត់ភូមិចំនួន 2គឺភូមិកូនក្អែក 1និងភូមិរបស់មង្គលនៃឃុំរបស់មង្គលស្រុកមោងឫស្សីខេត្តបាត់ដំបងផ្លូវមួយខ្សែនេះមួយផ្នែកធំជាថាវិការរបស់រដ្ឋាភិបាលរួមនឹងប្រាក់រៃអង្គាសពីប្រជាពលរដ្ឋក្នុងមូលដ្ឋានសាងសង់ផ្លូវនេះដើម្បីសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋខ្ញុំភូមិច
ចាប់ប្រកាន់មេពនគរបាលឃុំថាបារំលោភលើដីផ្លូវសាធារណៈដែលធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋប្រើប្រាស់ផ្លូវនោះចំនួន 6 ភូមិចំណែកមេពនគរបាវិញបានបដិសេធថាលោកមិនបានរំលោភដីផ្លូវនោះទេហើយការលោកទីនោះគឺមានការទទួលស្គាល់ពីឃុំទៀតផងលោកសុតសុប្រាថ្នារាយការណ៍ព័ត៌មាននេះពលរដ្ឋ 6 ភូមិនៅក្នុងឃុំសកងស្រុកកងនេះនាំគ្នាផ្តិតមេដៃប្តឹងទៅអាជ្ញាធរឲ្យជួយអន្តរាគមន៍ទៅមេប៉ុស្តិ៍ឃុំឲ្យប
mê bóc không giật con bàn thua rồi bóng rùm lốp từ lỡ đầy pháy chỉ tràn mát. Đã thúc đầy pháy chiếng bày mát từ thua ai bó rốt bó rồi tế cố đọc đồng nam mình à chiếc nề rồi.
đầm nam của rót không sờ còn mà nè lúc tết phơi là dụ học sắp bằng pi cho nam miên prasa thả vì đàm lại pleasure teco đại của rót tiền tươi ở bạc vinh nốt cứ miên tùng hôm chiêng đọc mai đại ai thua nhà sọc bò teco chỉ khi nhà bàn giang sườn con ta cha pipe mê post tiền đầy nốt hai thua rồi bong luôn đại tục pleasure chiêng bảy mai tiếp thua ai của rót bị bạc thua đầm nào ដល់ឲ្យនោះទៅលាយសុំពីជាមួយហើយ៣ម៉ែលើ៣ម៉ែក្រុមយើវាទៅបាញ់ដីពីទីប្រវត្តិនឹងទីណៃវាចេញទីណៃតែអត់ក្រុមនោះឲ្យទៅ៣ម៉ែទេឥឡូវឲ្យទៅ២ម៉ែទេអញ្ចឹងវាបានដីនឹងទៅយកដីគេទាំងដីគេទាំងអីហ្នឹងមកយកអត់មកឲ្យ៣ម៉ែលើ៣ម៉ែក្រុមនេះលោកបន្តថាពលរដ្ឋចង់ឲ្យមានការដោះស្រាយបញ្ហានេះឲ្យបានឆាប់រហ័សពីព្រោះពេលនេះជារដូវដែលពលរដ្ឋត្រូវការដឹកស្រូវចេញចោលឲ្យបានងាយស្
tiền. Việc bình đồng đã cho tới nhà thuộc khung cả vì khai tổ là chân nằm bí bó nọ bốn. Ôm nói xin mê đáy bờ rọt bởi mỗi phung là không khung sự công là miền bờ rọt chiếng bì rồi cổ xá. Cứ bàn phát đăng mê bóp thả bàn rùm lộp đầy phá rồi tết cổ. Nên không việc bình đồng lúc, cứ xin xong mà nhà thuộc thuê dàng nà bạc phá lời bàn tự tân đập ra mái tam lùng non đàm bình. Bọn tài cơ hội bê đại đồng nàng bộ rốt, bàn tư xung rộp rộn nơi thân hạ sắp hỏi bộ quát của dược rộn, thả ai bác phơi bảo vệnh bảo vệnh mái tàm ca lực lang rộ bỏ hành nhà thố, bọn tài bê tờ lọp mộc vinh mê bóng bàn bàn ảnh vua tàm lại. Chẳng lời tỏ bánh hà ní, ní bóng nàng cô ba khung sự công lục hân mà ra miền bộ sắc bạc đề xác ca cho bộ cán nốt, bí phụ lục thả lục bàn bàn rùm lục dược đầy phơi xa thề ra nạ đôi ca cho bộ cán nốt tề. Cứ lục thuê rộ bóng lỡ đầy nốt, thì tàm đi khát lục tinh đà miền ở nhà thố khung tờ tốt xoal. Lúc bọn tỏ tha bộ rõ đại bởi chăng lùng lộ kháng, cứ miễn chê tà nà chân nhiên ní lúc bọn nổ. Tụ bài giang nà gà đáy, rương ní cùng miễn ca xung rộp nơi thân hạ sọc, đam bây ai bạc phái. Hai lô cơ dô bảo vệ bạc phái đo bằng bì mát đại dô tha bằng bì mát, rốt tế cô à chiếc nì bàn. Bọn tay ca xung nà xông lưu phình ní lúc mình dô bằng tì. ខ្ញុំគិតជាមធ្យមខ្ញុំមកខ្ញុំធ្វើលបងគិតជាមធ្យមថាបួតឆ្នាំចុះអាខ្ញុំធ្វើខុសមិនគុំប្រាប់ខ្ញុំដល់ពេលខ្ញុំដាក់លបងថ្មបានពេកដោយតែធ្វើហ្នឹងមិនមែនធ្វើឆ្ងាយពីមេភូមិទេណាភូមិខ្ញុំនៃភូមិមេភូមិជាមួយគ្នាភូមិធ្វើតែហ្នឹងខ្ញុំធ្វើតែហ្នឹងដែរហើយដល់ពេលមកចោតចាក់តែខ្ញុំម្នាក់ពួកខ្ញុំតែទីអាគេអ្នកដែលជាប់ខ្ញុំទៅហ្នឹងគេជាអ្នកបានផលចំណាយក្នុងការទៅតបជីវិតគ
ត្រូវការដីផ្លូវឲ្យបានសមស្របសម្រាប់ធ្វើដំណើរហើយការយល់ព្រមយ៉ាងណានោះគឺអាស្រ័យទៅលើពួកគាត់ ប៉ុន្តែតែទីជនយាយតើក៏មិនដំតដែរតែនេះមិនមែនទីរៀនបីបងបង្កលោពីកណ្ដោទេមិនចង់ទៀងមកយកចោលទៀងខ្ញុំតែការរៀនដែរហើយចារអាមេអ្នកនេះថាទីរៀននេះមិនដីផ្លូវទីរៀននោះមិនដីបឹងទីរៀនតាមដីបឹងតាក់តងបញ្ហានេះអភិបាលស្រុកកងមាសលោកមឿនផាមានប្រសាសន៍ថាអញ្ញាធរស្រុកអស់លទ្ធភាពសម្រាប់សម្រួលហើយពីព្រោះអញ្ញាធរបានសម្រាប់សម្រួលបីដងប៉ុន្តែនៅមិនអាចរកចំណុចរួមបានដូច្នេះសំណុំរឿងនេះលោកថាមានតែបញ្ជូនទ
ងធុយឲ្យដឹងថាការទៀងទារបស់ពលរដ្ឋគឺជារឿងត្រឹមត្រូវពីព្រោះពួកគាត់មានសិទ្ធិទៀងទាតាមផ្លូវបណ្ដឹងទៅតុលាការតាមការអង្កេតរបស់លោកឃើញថាករណីនេះមានភាពមិនប្រក្រតីមួយចំនួនរវាងទំហំក្បាលដីរបស់មេប៉ុស្តិ៍ដែលមានទៅនឹងឯកសាររបស់ប្រធានក្រុមដែលបែងចែកដីដែលមានចំនួននោះកាលពីសម័យរដ្ឋកម្ពុជាលោកបញ្ជាក់ថាខាងលោកគ្រោងនឹងដាក់ពាក្យបណ្ដឹងបញ្ហានេះទៅតុលាការតាមការស្នើសុំរបស់ប្រជាពលរដ្ឋខ្ញុំសូរសុខប្រាថ្នាវត្តជូអាស៊ីសេរីពីខេត្តកំពង់ចាមចា៎លោកនាងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតើក្នុងឱកាសបុណ្យចូលឆ្នាំ2015នេះអ្នកនយោបាយខ្មែរជូនពរអ្វីខ្លះទៅដល់ពលរដ្ឋចា៎សូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារនាពេលបន្តិចទៀតនេះរឿងដាច់ដោយឡែកមួយទៀតមន្ត្រីពាក់ព័ន្ធខេត្តព្រះសីហនុបានអះអាងថាការរៀបចំពិធីអបអរសាទរចូលឆ្នាំថ្មីឆ្នាំសកល2015នេះខេត្តជាប់សមុទ្រមួយនេះបានទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកទស្សនាជាង 11,000 នាក់ក្នុងនោះសមាជិកជំនាញក៏បានឲ្យដឹងថាបញ្ហាសន្តិសុខគឺឲ្យរក្សាសវត្ថិភាពជូនភ្ញៀវបានល្អពីខេត្តព្រះសីហនុលោកដែនយុទ្ធជារាយការណ៍ថ្នាក់ដឹកនាំខេត្តព្រះសីហនុបានអះអាងថាកម្មវិធីប្រគំតន្ត្រីសម័យឬតាំងពិព័រណ៍ស្តង់លក់ទំនិញផ្សេងផ្សេងនៅតំបន់ឆ្នេរអូឈើទាលដើម្បីស្វាគមន៍ឆ្លងឆ្នាំសកលឆ្នាំ2015រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2014ដើម្បីផ្តល់ឱកាសសប្បាយរីករាយជូនភ្ញៀវទេសចរចូលមកទស្សនាតំបន់នេះមានមនុស្សចូលរួមលើសការរំពឹងទុករបាយការណ៍របស់មន្ទីរទេសចរខេត្តព្រះសីហនុបានបង្ហាញថាខេត្តជាប់មាត់សមុទ្រមួយនេះមានសណ្ឋាគារចំនួន56និងផ្ទះសំណ
ដែលមានសំណាក់ជាង 200 ហើយមានបន្ទប់សរុបចំនួន 7000បន្ទប់ក្នុងរយៈពេល 3 ថ្ងៃនៃពិធីឆ្លងឆ្នាំមិនមានបន្ទប់សន្តាគារឬផ្ទះសំណាក់នៅសេសសល់ទេបើទោះជាបានដំឡើងតម្លៃគុណទ្វេដងបែបណាក្តី ចំនួនភ្ញៀវទេសចរសរុបចូលមកទស្សនាខេត្តព្រះសីហនុក្នុងពិធីឆ្លងឆ្នាំសកលពីរពាន់ដប់ប្រាំមានចំនួនជាង 16,600នាក់ក្នុងនោះភ្ញៀវជាតិមានជាង 9,600នាក់ប្រធានមន្ទីរទេសចរខេត្តព្រះសីហនុលោកនូសផលមានប្រសាសន៍ថាចំនួនភ្ញៀវទេសចរអាចនឹងកើនច្រើនថែមទៀតនៅក្នុងពិធីបុណ្យជាតិធំៗឬពិធីបុណ្យឆ្លងឆ្នាំនាពេលខាងមុខបើក្រុមអាជីវករដែលជាម្ចាស់សន្តាគារឬផ្ទះសំណាក់នឹងប្រកបរបរសេវាកម្មលក់ម្ហូបអាហារជាដើមអ
ជាសន្តាគារឬផ្ទះសំណាក់ទាំងឡាយណាដែលដំឡើងតម្លៃបន្ទប់ជួលខ្ពស់កពពកក្នុងអំឡុងពេលឆ្លងឆ្នាំសកលឆ្នាំ2015ដែលនាំឲ្យប៉ះពាល់ដល់អារម្មណ៍ភ្ញៀវទេសចរដែលចង់មកកំសាន្តសប្បាយនៅខេត្តជាប់មាត់សមុទ្រមួយនេះ យើងមិនស្មានថាចំនួនភ្ញៀវមានការកើនឡើងជាពិសេសកាលថ្ងៃទី6មួយនេះមានភ្ញៀវកក់កុញច្រើនហើយយើងឃើញថារាល់ស្គងថាពីព័រមានភ្ញៀវទេសចរចូលមកទិញផលិតផលម្ហូបអាហារគ្រប់ចុកនៅតាមឆ្នេរក៏ដូចគ្នាយ៉ាងដែរធ្វើឲ្យតាំងបងប្អូនអាជីវករក៏មានការសប្បាយចិត្ត លោកថាការដំឡើងតម្លៃសេវាស្នាក់នៅឬថ្លៃម្ហូបអាហាររបស់អ្នកបម្រើសេវាកម្មទេសចរនៅខេត្តព្រះសីហនុគឺបានអនុវត្តផ្ទុយទៅនឹងសេចក្តីណែនាំរបស់អាជ្ញាធរខេត្តហើយថាទង្វើរបៀបនេះនឹងអាចប៉ះពាល់ដល់ចំនួនភ្ញៀវទេសចរចូលមកទស្សនាខេត្តជាប់មាត់សមុទ្រមួយនេះលោកនូសុផលស្នើដល់ម្ចាស់ប្រកបរបរបម្រើសេវាកម្មទេសចរទាំងអស់នៅខេត្តព្រះសីហនុឲ្យពិចារណាចំពោះតម្លៃសេវាកម្មរបស់ខ្លួនឲ្យបានត្រឹមត្រូវដ
ដែលបានធ្វើរបងរំលោភទៅលើដីផ្លូវជាច្រើនឆ្នាំ លោកថាចំនួនភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិដែលរំពឹងទុកមានចំនួនជិតដប់ម៉ឺននាក់ប៉ុន្តែចំនួននេះបានកើនរហូតដល់ជាង11ម៉ឺននាក់លោកបន្តថាទិសដៅទៅថ្ងៃអនាគតមិនថាតែពិធីឆ្លងឆ្នាំសកលទេអាជ្ញាធរខេត្តនឹងបង្កើតឲ្យមានការសប្បាយផ្ដល់ជូនភ្ញៀវទេសចរឲ្យបានច្រើនថែមទៀតនៅក្នុងពិធីបុណ្យជាតិធំៗ ទទួលបានជោគជ័យបំផុត លោកបន្តថាកម្មវិធីឆ្លងឆ្នាំសកលទទួលបានជោគជ័យក៏ដោយសារតែមានការចូលរួមសហការដោយការទទួលខុសត្រូវខ្ពស់ពីមន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធអ្នកខេត្តព្រះសីហនុជាពិសេសមានការចូលរួមការពារសន្តិសុខសវត្ថិភាពរបស់កងកម្លាំងប្រដាប់អាវុធជំនាញមានកងកម្លាំងនគរបាលនិងកងរាជអាវុធហត្ថជាដើម ចំធ្វើយ៉ាងទៅឃើញថាប្រមាណឆ្នាំហ្នឹងគឺស្គាល់ខេត្តព្រះសីហនុយើងខាងខនបើជាងគឺនៅតំបន់ឆ្នេរយើងរៀងលេងជាងគេណាចំណែកលោកសៀងកសាលស្នងការនគរបាលខេត្តព្រះសីហនុក៏បានឲ្យដឹងដែរថាបញ្ហាការពារសន្តិសុខនិងសុវត្ថិភាពជូនភ្ញៀវដែលចូលមកកំសាន្តនិងឆ្លងឆ្នាំសកលឆ្នាំ2015នេះខេត្តព្រះសីហនុគឺមានដំណើរការល្អនិងមិនមានបញ្ហាអសន្តិសុខកើតឡើងនោះទេ លោកបន្តថាករណីនេះកំពុងនគរបាលបានសហការជាមួយកងកម្លាំងកងរាជអាវុធហត្ថពង្រីកកម្លាំងនៅដល់ល្បាតក្នុងបរិវេណរៀបចំកម្មវិធីនិងតាមគោលដៅនានាដែលមានភ្ញៀវទេសចរចេញចូលទៅកំសាន្តរាជធានីភ្នំពេញសម្រាប់មួយនេះសម្រាប់វិជាបានលើការប្រាក់កម្លាំងស្របពោះដល់រាជវង្សខាត់ក៏បានទៅខាងកម្លាំងក៏បានវិជានេះណាហើយមានវិជាបានបញ្ហាដែរត្រង់ចំណុចនេះលោកឈិតសខុនបានបង្ហាញអារម្មណ៍រីករាយកាលបើកម្មវិធីស្វាគមន៍ឆ្នាំថ្មីឆ្នាំ2015ទទ
ាញ់កំជួយរាប់ពាន់ដើមដើម្បីស្វាគមន៍កក្រាកទឹកសមុទ្រនៃឆ្នេរអូឈើទាលនៅមុនម៉ោង12យប់ឆ្លងចូលថ្ងៃទី1ខែមករាឆ្នាំ2015អភិបាលខេត្តរូបនេះថ្លែងថាគោលបំណងចម្បងនៃការរៀបចំពិធីឆ្លងឆ្នាំសកលឆ្នាំ2015នៃខេត្តព្រះសីហនុគឺដើម្បីចង់ផ្តល់ភាពរីករាយជូនប្រជារដ្ឋឬក៏ជាការទាក់ទាញភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិឲ្យចូលមកទស្សនាខេត្តជាប់មាត់សមុទ្រមួយនេះឲ្យបានកាន់តែច្រើនថែមទៀតដែលនយោជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុលោកនាយកស្ដាប់ជាទីមេត្រីអគ្គលេខាធិការរងគណៈបក្សសង្គ្រោះជាតិឲ្យដឹងថាគណៈបកនេះបានបដូរទីតាំងនៃការរៀបចំពិធីបាំងសកលដែលក្រុងធ្វើនៅផ្លូវវែងស្រេងដោយលើកមកធ្វើនៅទីលានប្រជាធិបតេយ្យវិញអ្នកស្រីមូសុហួរអ្នកតំណាងរាជមណ្ឌលខេត្តបាត់ដំបងនិងជាអគ្គលេខាធិការរងគណៈបក្សសង្គ្រោះជាតិថ្លែងនៅថ្ងៃទី1ខែមករាថា
គណៈបកសម្រាប់លុបគម្រោងរៀបចំពិធីបាំងសកលឧទ្ទិសកុសលចំពោះអ្នកដែលស្លាប់ក្នុងព្រឹត្តិការណ៍បាញ់បង្ក្រាបនៅភ្លើវែងស្រេងមកធ្វើនៅទីលានប្រជាធិបតេយ្យវិញលោកស្រីបន្តថាមូលហេតុដែលខាងគណៈបកសម្រាប់លុបចោលគម្រោងនៅលើភ្លើវែងស្រេងនោះគឺដើម្បីបញ្ជាបញ្ហាម្យ៉ាងវិញទៀតលោកស្រីថាទីលានប្រជាធិបតេយ្យក៏ជាទីតាំងមួយដែលអំណោយផលណាស់ដែរសម្រាប់ការជួបជុំ យើងកុំអត់មានការប្រឈមមុខគ្នាយើងនិយាយពីការសន្តិភាពគឺយើងនៅក្នុងរដ្ឋបាលដែរយើងនៅតែបំពេញកាតព្វកិច្ចរបស់យើងនៅក្នុងការគោរពពីជំនឿខាងកងកតឲ្យបានច្បាស់នៅក្នុងវិស័យដែរហើយយើងមកធ្វើនៅឯទីលានប្រជាធិបតេយ្យវិញគណៈបក្សសង្គ្រោះជាតិនិងប្រពៃពិធីបាំងសកលនិងឧទ្ទិសកុសលចំពោះអ្នកស្លាប់ដោយការបាញ់បង្ក្រាបដោយក្រុមសមត្ថកិច្ចរបស់រដ្ឋាភិបាលនៅថ្ងៃទី4ខែមករាឆ្នាំ2015ខាងមុខនេះ មូលហេតុដែលគណៈបក្សសង្គ្រោះជាតិលោកគម្រងរបស់ខ្លួនដែលគ្រងនឹងប្រារព្ធនៅភ្លើវែងស្រេងគឺដោយសារតែសាលារាជធានីភ្នំពេញបដិសេធការស្នើសុំការពិធីថ្ងៃទី23ខែធ្នូរបស់គណៈបក្សសង្គ្រោះជាតិដើម្បីរៀបចំពិធីបុណ្យនេះនៅលើភ្លើវែងស្រេងរឿងបដិលាយមួយទៀតក្រុមអាជីវករនិងប្រជាពលរដ្ឋរកទិញត្រីសម្រាប់ធ្វើប្រហុកឬផ្អកទុកហូបប្រចាំឆ្នាំនិងលក់ដូរខ្លះបានត្អូញត្អែរពីទិន្នផលត្រីថយចុះនិងមានតម្លៃថ្លៃជាងរា
ដែលថាតម្លៃត្រីប្រហុកថោកគឺប្រហែល1000រៀលក្នុង1គីឡូក្រាមប៉ុន្តែតម្លៃត្រីលក់ជាក់ស្ដែងពី1000800រៀលទៅ2000រៀលក្នុង1គីឡូក្រាមលោកជិនចិត្តហារីការព័ត៌មាននេះ អាជីវករម្នាក់កំពុងដើរប្រមូលទិញត្រីនៅកំពង់ផែផ្សារក្រោមក្រុងកំពង់ឆ្នាំងបានថ្លែងប្រតិកម្មចំពោះមន្ត្រីជលផលថា តែរករឿងឈ្មោះកណ្ដាលលក់ត្រីប្រហុកបន្តទៅឲ្យពលរដ្ឋក្នុងតម្លៃថ្លៃប៉ុន្តែជាក់ស្ដែងឆ្នាំនេះត្រីខ្សត់ហើយអ្នកនេសាទផ្ទាល់ក៏លក់មកឲ្យគាត់ក្នុងតម្លៃថ្លៃទៅហើយតើឲ្យគាត់លក់យ៉ាងម៉េចឲ្យចំណេញក្បាលកាក់ខ្លះអ្នកស្រីថាត្រីចាប់ដើមត្រូវពីថ្ងៃ8កើតខែបោះត្រូវនឹងថ្ងៃទី23ខែធ្នូឆ្នាំ2014រហូតដល់ថ្ងៃទី1ខែមករាឆ្នាំ2015ប៉ុន្តែតម្លៃត្រីប្រហុកទិញផ្ទាល់
ឆ្លើយតបបញ្ហានេះនាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងលោកសេងមុនឈឿនថ្លែងបញ្ជាក់ថាផលត្រីឆ្នាំនេះថយចុះមែនប៉ុន្តែតម្លៃត្រីសម្រាប់ធ្វើប្រហុកជាមធ្យមចន្លោះពី1000ទៅ1500រៀលក្នុងមួយគីឡូក្រាមរហូតមកដល់ថ្ងៃទី1ខែមករាឆ្នាំ2015ត្រីប្រហុកបានស្បាយបន្តិចប៉ុន្តែតម្លៃត្រីនៅតាមកំពង់ផែមួយចំនួនអាចនៅក្រៅ1000រៀលដូចជានៅកំពង់ផែកំពង់ប្រាសាទនិងឆ្នុកទ្រូជាដើម ប្រជានេសាទម្នាក់បានថ្លែងសុំមិនបញ្ចេញឈ្មោះដែរថារដូវកាលធ្វើប្រហុកឬផ្អកឆ្នាំនេះលោករកត្រីបានលក់តែជាង200គីឡូក្រាមប៉ុណ្ណោះដែលខុសកាលពីឆ្នាំទៅលោកអាចរកត្រីបានច្រើនជាងនេះទ្វេដងអត់មានថ្លៃទេបាទថ្លៃមាននៅតែលេងអូហោបានតិចណាមួយថ្ងៃចឹងហើយ20គីឡូឱកាសថ្លៃទេបាទថ្លៃបងលក់មួយគីឡូមែន បាក់ឡូបបប៉នបៃ2000ទេហៀអា២ហុចកលាប្រជាពលរដ្ឋមកពីស្រុកអង្គស្នួលខេត្តកណ្ដាលអ្នកស្រីផុនសឿនដែលជើងកំពុងរំថានជាន់ត្រីប្រហុកក្នុងជាលក្បែរអ្នកភូមិចំនួន2នាក់ទៀតថ្លែងថារូបអ្នកស្រីនិងពលរដ្ឋជិះឡានមកពីស្រុកជាមួយគ្នាជាង20នាក់បានបង្ខំចាប់ទិញត្រីប្រហុកក្នុងតម្លៃថ្លៃប៉ុន្តែឆ្នាំនេះត្រីក្រាន់ត្រឹះនិងស្រស់ហើយរយៈពេល2ថ្ងៃគឺកាត់មកដល់ថ្ងៃទី1ខែមករាឆ្នាំ2015នេះ ត្រីទិញត្រីប្រហុកបាន100គីឡូក្រាមហើយខ្ញុំទៅមុំសាលមិញបានត្រីមួយរយគីឡូអីហូបអត់ដែរមួយរយគីឡូអត់ទេយកទៅហូបចែកកូនចែកចៅត្រីល្អដែរហ្នឹងល្អជាងឆ្នាំទៅទេប្រហុកវាអសូវដូចថាលាយថីស្អុយថីលួយអីពីមករដល់កំពង់នេះប្រហែលឆ្នាំហើយខ្ញុំមកហើយបងពេលឆ្នាំហើយ មន្ត្រីសម្របសម្រួលសហគមន៍ប្រចាំខេត្តកំពង់ឆ្នាំងនិងខេត្តបាត់ដំបងនៃអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលអ្នកស្រីនូសរឹមថ្លែងថាមូលហេតុចម្បងនៃការថយចុះទិន្នផលត្រីឆ្នាំនេះគឺបណ្ដាលមកពីទឹកឡើងក្នុងរដូវវស្សាតិចពេកធ្វើឲ្យបឹងឬឡូនេសាទខ្លះរីងរាក់និងបាត់ល្មើសនេសាទប្រើឧបករណ៍ទំនើបៗកាន់តែកើនឡើងគួបផ្សំនឹងអ្នកប្រកបមុខរបរនេសាទកាន់តែកើនឡើងដែរ ខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង
លោកនាងទើបបានស្ដាប់ព័ត៌មានដែលរៀបចំជូនដល់ខ្ញុំបាទជាងសុជាមេតាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ ចៅអង្គលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីសារជូនពររបស់អ្នកនយោបាយខ្មែរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីបទដ្ឋានច្បាប់សំខាន់ៗដែលបង្កើតក្នុងឆ្នាំចាស់គំនរសម្រាប់នៅឃុំត្រពាំងធំក្នុងស្រុកប្រាសាទបាគងខេត្តសៀមរាបកំពុងធ្វើប៉ះពាល់សុខភាពប្រជាពលរដ្ឋរាប់រយគ្រួសារនៅបរិស្ថានទឹកធ្ងន់ធ្ងរ សហជីពរោងចក្រនៅខេត្តកំពង់ចាមនៅតែមិនអាចចូលធ្វើការតាមសេចក្តីបង្គាប់របស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលបានបន្ទាប់មកទៀតគឺព័ត៌មានបញ្ចប់សូមអញ្ជើញអនុលោកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ ចៅអង្គលោកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំ2015អ្នកនយោបាយខ្មែរទាំងខាងគណៈបកកណ្ដាលអំណាចនិងគណៈប្រជាឆាំងសុទ្ធតែបានផ្ញើសារជូនពរទៅដល់ពលរដ្ឋរៀងៗខ្លួនតើសារជូនពររបស់អ្នកនយោបាយខ្មែរមានខ្លឹមសារយ៉ាងណាខ្លះលោកយើងសុជាមេត្តាមានសេចក្តីរាយការណ៍អំពីរឿងនេះ ក្នុងឱកាសអបអរសាទរពិធីបុណ្យចូលឆ្នាំសកលពីពាន់ដប់ប្រាំអ្នកនយោបាយខ្មែរបានផ្ញើសារជូនពរខុសៗគ្នាទៅឲ្យប្រជាពលរដ្ឋរបស់ខ្លួនខណៈដែលបកកណ្ដាលនាយកឱកាសចូលឆ្នាំសកលដើម្បីអួតអាងអំពីសមិទ្ធផលរបស់ខ្លួនដែលសម្រេចបានក្នុងពេលកន្លងមកនោះខាងគណៈបកប្រឆាំងឯនេះវិញចង់ឲ្យឆ្នាំថ្មីនាំមកនូវសេរីភាពនិងយុត្តិធម៌ជូនពលរដ្ឋខ្មែរក្នុងសារលិខិតចុះថ្ងៃទី31ខែធ្នូឆ្នាំ2014លោក លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងច្រើនអំពីសមិទ្ធផលនៃរដ្ឋាភិបាលរបស់លោកសម្រាប់បានក្នុងពេលកន្លងមកមិនខុសពីអ្វីដែលលោកបានថ្លែងកន្លងមកលោកហ៊ុនសែនបានបញ្ជាក់ប្រាប់ជនរួមជាតិខ្មែរថាកម្ពុជាបច្ចុប្បន្នមានសុខសន្តិភាពស្ថិរភាពនយោបាយសណ្ដាប់ធ្នាប់ល្អបរិបូរណ៍ប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធល្អប្រសើរនិងមានការអភិវឌ្ឍលើគ្រប់វិស័យដែលជាកត្តាធានាដល់ការរស់នៅរបស់ប្រជាជន ប្រកបដោយសេចក្តីសុខសុភមង្គលក្នុងភាពសុខដុមរមនានិងមានជីវភាពរស់នៅកាន់តែប្រសើរឡើងលោកហ៊ុនសែនថ្លែងសរសើររដ្ឋាភិបាលខ្លួនឯងបន្តថាស្របនឹងការរីកចម្រើនឥតឈប់ឈរនេះរដ្ឋាភិបាលបានប្រកាន់ខ្ជាប់នូវគោលនយោបាយនៃការជំរុញនូវកំណើនសេដ្ឋកិច្ចដែលមានការបែងចែកប្រកបដោយសមធម៌និងចីរភាពដោយឈរលើមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវនៅកម្ពុជា ដើម្បីបានជាប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរក្នុងពេលបច្ចុប្បន្ននិងសម្រាប់កូនចៅជំនាន់ក្រោយនាពេលអនាគតជារួមលោកហ៊ុនសែនបានថ្លែងសរសើរអំពីសមិទ្ធផលសម្រេចបានក្រោមការដឹកនាំរបស់លោកថាកម្ពុជាត្រូវបានវាតម្លៃថាជាប្រទេសទី11លើពិភពលោកដែលសម្រេចបានកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងរយៈពេល10ឆ្នាំចុងក្រោយនិងជាប្រទេសទី5ក្នុងចំណោមប្រទេសអភិវឌ្ឍន៍ដែលអាចសម្រេចបាននូវគោលដៅអភិវឌ្ឍន៍សហសវត្សប្
ังคมกิจพิเศษการกัดบรรทอยเพียบไกรกรอขนมอัตราเชียงมวยเพียรอยขนมมวยชนะและคนแสนบานบางหายทาเจสแดงพิชนำปีปอนดับดาวชนำปีปอนดับใบเศรษฐกิจการเมืองมีกำนันมาช่วยประจำชนำประปีเพียรอยให้สำหรับชนำปีปอนดับบุญกำนันเศรษฐกิจไอสำหรับบางขนมรองวงประปีเพียรอยดับได้ขนมนูวิสัยอุตสาหกรรมมีกำนันประมาณประบุญกันต่อสัญญาประมวยเพียรอยวิสัยเจว่ามีกำนันประปีกันต่อสัญญาประมวยเพียรอยนังวิสัยการศึกษามีกำนันปีกันต่อสัญญาประมวยเพียรอยโดยไล่สำหรับชนะปีบอลดับรัมกัมพูชีนั้นในแต่อายสำหรับบางกำนันขนมรงวงประปีเพียรอยบรรทออตีนลูกคนแสนอังทาโชเลยมูลฐานในกำนันดังอ่อนนี่ผลิตภัณฑ์ขนมสโลกสรบจีมัดชุ่มสำหรับมนุษย์มันเนะบันการปีประปีรอยหกสิบดอลลาร์ในชนะปีบอลประบายดาวมาป้อนมารอยสามสิบดอลลาร์ในขนมชนะปีบอลดับบุญลูกทากตานี้ทั่วไอกัมพูชีอายหนึ่งเจนพอดปีโปรตีนมีจำนวนทีบโดยจีโปรตีนมีจำนวนวัดชุ่มกับระทีบขนมเป็ดดอกเคลย์ขังมกโลกคนสันเป็นเจ้าท่าจมพัวอัตราในเพียบไกรกรอเวงก็ตระบันกัดบันทอยในกรามรับประบายเพียร้อยในชนามปีบอลดับบุญโลกคนสันทลายบรรทอท่าในขนมอนาตีปรามนี้รัฐบาลนั่งบรรทออนาวอดในยุทธศาสตร์จัดก้าวดำเนินการตีใบประกอบด้วยสมาร์ตได้ตัวเขาตระกูลสำได้บรรทอจมรุ่งอนาวอดในการได้ซีจมรุ่งไทม์ทิศในรัวกำนายตำรวจสำคัญรวมเมียนการประยุทธ์ประชังอำเภอปกระลุยการไกตำรวจฉบับหนึ่งประปอนยุติถอการไกตำรวจเฮรันวัตโทสาธิรณะการไก่ตำรวจรัฐบาลสาธารณะ
ការកែតម្រង់កងកម្លាំងប្រដាប់អាវុធកិច្ចការពារបរិស្ថានការបង្ការប្រសិទ្ធភាពនៃសេវាសាធារណៈជូនពលរដ្ឋនិងការកែតម្រង់ផ្សេងៗទៀតដោយប្រកាន់ខ្ជាប់នូវទិសស្លោកថាឆ្លោះកញ្ចក់ងូតទឹកដុសក្អែលនិងព្យាបាលនៅចុងបញ្ចប់នៃសារលិខិតរបស់លោកហ៊ុនសែនក្រៅពីជូនពរឲ្យពលរដ្ឋខ្មែរទទួលបានសេរីសួស្តីលោកក៏បង្ហាញក្តីសង្ឃឹមថាឆ្នាំ2015នឹងនាំមកនូវវិបុលភាពវឌ្ឍនភាពនិងឱកាសថ្មីៗបន្ថែមទៀតដល់
ប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានផ្ញើសារផ្លូវការទៅកាន់ពលរដ្ឋខ្មែរដោយលោកហ៊ុនសែនឡើយប៉ុន្តែពួកគេផ្ញើសារតាមរយៈបណ្ដាញសង្គម Facebook ប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកថានៅក្នុងឆ្នាំ 2015 នេះលោកសូមឲ្យប្រទេសកម្ពុជាឈានទៅមុខឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលនឹងធានាឲ្យពលរដ្ឋខ្មែរបានស្គាល់នូវសេរីភាពប្រកបដោយយុត្តិធម៌ លោកសំរងស៊ីក៏អំពាវនាវឲ្យខ្មែរមកពីគ្រប់និន្នាការនយោបាយចេះស្រឡាញ់និងអធ្យាស្រ័យគ្នាទៅវិញទៅមកដោយដំកល់ទុកអាយុជីវិតជាតិនិងផលប្រយោជន៍ជាតិធំលើសអ្វីៗទាំងអស់បន្ថែមពីលើនេះលោកទទូចឲ្យខ្មែរគ្រប់និន្នាការនយោបាយបោះបង់ចោលនូវវប្បធម៌ហិង្សាការគុំគួនហើយចាប់យកវប្បធម៌សន្តិនិកក្នុងស្មារតីគោរពគ្នាទៅវិញទៅមកដើម្បីដោះស្រាយរាល់បញ្ហាប្រទេសជាតិដោយសន្តិវិធី លោកក៏សូមឲ្យបរតខ្មែរមានគំនិតវិជ្ជមានហើយចេះរួមគ្នាក្នុងបំណងកសាងអំពើល្អជាមួយគ្នាដើម្បីផលប្រយោជន៍ប្រទេសជាតិទាំងអស់គ្នានិងដើម្បីអនាគតកូនចៅខ្មែរជំនាន់ក្រោយចំណែកអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាវិញលោកមិនបានសរសេរច្រើនលើទំព័រ Facebook ដោយលោកសំរងស៊ីនោះទេប៉ុន្តែលោកថ្លែងតាមវីដេអូនៅលើ Facebook របស់លោកក្នុងវីដេអូនោះលោកកឹមសុខាថ្លែងថាក្នុងឆ្នាំ 2015 នេះលោកសូមឲ្យជនរួមជាតិខ្មែរទាំងអស់ ទទួលបាននូវសេចក្តីសុខសន្តិភាពសិទ្ធិសេរីភាពនិងសុភមង្គលដែលបានគ្រប់គ្រប់គ្នាលោកកឹមសុខាថ្លែងបន្តថាសូមឲ្យឧបទ្រពចង្រៃអំពើហិង្សាការគំរាមកំហែងការបំផិតបំភ័យការរំលោភសិទ្ធិមនុស្សទាំងឡាយត្រូវបញ្ចប់ក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ 2015 នេះស្រដៀងទៅនឹងលោកសំរងស៊ីលោកកឹមសុខាក៏អំពាវនាវឲ្យខ្មែរមានសាមគ្គីភាពរវាងខ្មែរនិងខ្មែរនិងតម្កល់ផលប្រយោជន៍ជាតិធំលោកក៏សូមឲ្យវប្បធម៌សន្តិនិក
ដែលមានសេចក្តីរីករាយក្នុងការជួយសង្គ្រោះជីវិតមនុស្សដោយសារតែការលាងដៃរបស់ពួកគាត់ដើម្បីតែចំណេញសម្រាប់បុគ្គលឬបពុណាមួយឡើយខ្ញុំយេសុជីមេតាវត្តជូអាស៊ីសេរីភ្នំពេញ ឆ្នាំ2014កន្លងមករដ្ឋសភាអនុម័តច្បាប់សំខាន់មួយចំនួនចំណែករដ្ឋាភិបាលក៏បានចេញបទដ្ឋានច្បាប់មួយចំនួនដែលត្រូវបានចាត់ទុកថាជាជំនួយទៅដល់រដ្ឋាភិបាលក្នុងការដឹកនាំប្រទេសតើបទដ្ឋានច្បាប់សំខាន់ៗដែលបានបង្កើតឡើងកាលពីឆ្នាំ2014កន្លងនោះមានអ្វីខ្លះនិងផ្ដល់អត្ថប្រយោជន៍យ៉ាងណាខ្លះនោះចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់អ្នកស្រីសុជីវីដូចតទៅ ការពីដើមឆ្នាំ2014រដ្ឋសភាដែលមានតែតំណាងរាស្ត្រមកពីគណៈបកកណ្ដាលអំណាចបានសម្រេចអនុម័តច្បាប់មួយចំនួនដែលមិនបងអង្រងចាំតំណាងរាស្ត្របកសង្គ្រោះជាតិដែលបន្តធ្វើពហិការតាំងពីក្រោយពេលបោះឆ្នោតខែកក្កដាឆ្នាំ2013នោះបានចូលរួមឡើយដោយចាប់ផ្ដើមពីខែមេសាសភាតំណាងរាស្ត្របកប្រជាជនកម្ពុជាក៏បានអនុម័តបទដ្ឋានច្បាប់នានាពាក់ព័ន្ធនឹងសមារណកម្មអាស៊ាននិងច្បាប់ចំនួន3ពាក់ព័ន្ធនឹងវិស័យតុលាការ គឺច្បាប់រៀបចំអង្គការតុលាការច្បាប់ស្តីពីលក្ខន្តិកៈនៃអង្គចៅក្រមនិងព្រះរាជអាជ្ញានិងសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមក្រមប្រឹក្សានៃអង្គចៅក្រមក្នុងពេលដែលសភាមានតែតំណាងរាស្ត្រឯកបៈពេលអនុម័តច្បាប់ទាំង3នោះក៏ស្រាប់តែមានអ្នកតំណាងរាស្ត្រមួយរូបក្នុងចំណោម63រូបបង្ហាញទស្សនៈដែលមិនដែលមានពីមុនមកលោកលុយសុផាតបានរិះគន់មន្ត្រីរដ្ឋាភិបាលមួយចំនួនដែលបានប្រព្រឹត្តខុសច្
ទទួលខុសត្រូវរបស់លោកចំពោះការអនុវត្តខុសច្បាប់របស់មន្ត្រីតុលាការដូចជាចៅក្រមនិងបរិយាញ្ញានៅពេលដែលច្បាប់លើកឡើងថាមន្ត្រីក្រសួងយុតិធធម៌មានតួនាទីសំខាន់តាំងពីការរៀបចំការស្នើការដំឡើងឬការតែងតាំងចៅក្រមនិងបរិយាញ្ញា
ចឹងហើយច្បាប់ទាំង3នេះឥឡូវដល់ច្បាប់ម្ដងក្រុមសានអង្គការក្រមនេះដំណឹងអង្គការក្រមពិតជាមានទួលនីតិសំខាន់ក្នុងការពិនិត្យមើលឬការអនុវត្តច្បាប់របស់ប្រជាក្រមនឹងព្រះញ្ញាគ្រប់កម្រិតទៅតាមឋានានុក្រមទាំងអស់នេះចឹងហើយសូមឃើញថាការទទួលខុសត្រូវពេលនេះដោយឯកឧត្តមក៏បានទីផ្សាយដំណរបស់ប្រទេសពីមុនមកតឡាការយើងគឺយើងគេឈ្មោះល្អតបតបប៉ុន្តែឥឡូវហាក់ដូចត្រូវមហាជនមួយចំនួនច្រើនទីក៏មិនសូវជឿមិនសូវឲ្យ
ក្រសួងយុតិធធម៌មានភារកិច្ចក្នុងការគ្រប់គ្រងការងាររដ្ឋបាលនិងរៀបចំថវិកាសម្រាប់តុលាការផ្សព្វផ្សាយនិងបណ្ដុះបណ្ដាលលោកថាគោលដៅនៃច្បាប់ទាំងនេះគឺដើម្បីរៀបចំរចនាសម្ព័ន្ធមួយឲ្យមានដំណើរការល្អលោកថាចំពោះការអនុវត្តរបស់ចៅក្រមឬប្រតិញ្ញាគឺស្ថិតក្រោមការគ្រប់គ្រងរបស់ឧត្តមក្រមប្រឹក្សានៃអង្គចៅក្រមសង្គមស៊ីវិលដែលតែងតែជំរុញឲ្យមានច្បាប់ទាំងបីនេះបានរិះគន់ខ្លាំងទៅលើខ្លឹមសារមួយចំនួនដែលលើកឡើងថាច្បាប់ទាំងនេះផ្ទុយពីរដ្ឋធម្មនុញ្ញនិងធ្វើឲ្យប្រព័ន្ធតុលាការដែលជាស្ថាប័នឯករាជ្យដាច់ដោយឡែកនិងបន្តស្ថិតនៅក្រោមអំណាចរបស់ក្រសួងយុតិធធម៌ដែលជាសេនាធិការរបស់រដ្ឋាភិបាលចំណែកគណៈបកប្រឆាំងវិញបានលើកឡើងម្ដងហើយម្ដងទៀតថាច្បាប់ដែលរដ្ឋសភាមានតែតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្
ដែលមានការចូលរួមពីប្រទេសជាច្រើនរួមទាំងប្រទេសជប៉ុនកូរ៉េនិងសហរដ្ឋអាមេរិកនិងប្រទេសជាតិនានាក្នុងការចូលរួមក្នុងកិច្ចប្រជុំនេះបានជំរុញពីទំនាក់ទំនងផ្នែកច្បាប់និងពាណិជ្ជកម្មរវាងកម្ពុជានិងវៀតណាមផែនការអភិវឌ្ឍជាតិនិងច្បាប់ស្តីពីការធានារ៉ាប់រងនៅក្រៅកិច្ចព្រមព្រៀងនយោបាយថ្ងៃទី22ខែកក្កដាគណៈបក្សសង្គ្រោះជាតិបានយល់ព្រមចូលសភាជំហានដំបូង រដ្ឋសភាទទួលស្គាល់លោកសំរងស៊ីជាអ្នកតំណាងរាស្ត្របន្ទាប់មកបានអនុម័តវិសោធនកម្មបទបញ្ជាផ្ទៃក្នុងប្រការ6និងជ្រើសតាំងគណៈកម្មការជំនាញរបស់រដ្ឋសភាចំណែកលោកកឹមសុខាក៏បានធ្វើជាអនុប្រធានសភាដែលគេហៅជាទូទៅថាសភាមិនគ្រប់ទឹកប៉ុន្តែក្រោយមកត្រូវបកប្រឆាំងជួយបំពេញឲ្យគ្រប់ទឹកវិញនោះបានអនុម័តច្បាប់មួយចំនួនទៀតច្បាប់ដែលលេចធ្លោគឺច្បាប់ហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2015ក្នុង
ក្រុមហ៊ុនកំណើនចិត្ត11%បើប្រៀបធៀបទៅនឹងច្បាប់ស្តីពីហិរញ្ញវត្ថុឆ្នាំ2019អ្នកដំណើរនេះមកពីបកប្រឆាំងមិនបានចូលរួមអនុម័តច្បាប់នេះឡើយតាមរយៈកិច្ចព្រមព្រៀងនយោបាយរវាងគណៈបកទាំងពីរក៏បានព្រមព្រៀងដាក់គណៈកម្មការជាតិរៀបចំការបោះឆ្នោតឬក៏ជោបតើជាស្ថាប័នធម្មនុញ្ញនឹងបានពិភាក្សាបង្កើតសេចក្តីព្រៀងច្បាប់ក៏ជោបថ្មីដែរ គណៈបកទាំងពីរក្រុមបញ្ចប់បទដ្ឋានច្បាប់នេះកាលពីចុងឆ្នាំ2009ប៉ុន្តែដែលមានការប្រទាំងប្រទើសគ្នាកាលពីពិភាក្សានៅមិនទាន់បញ្ចប់នៅឡើយក្នុងឆ្នាំ2014ដដែលច្បាប់ចរាចរណ៍ថ្មីក៏ត្រូវអនុម័តដែរច្បាប់នេះកំណត់ផាកពីនៃចំពោះអ្នកបើកបរក្នុងពេលស្រវឹងចាប់ពី8សែនរៀលរហូតដល់4លានរៀលនិងផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែដល់6ខែក្នុងករណីដែលបណ្តាលឲ្យមានមនុស្សស្លាប់នោះនឹងផាកពីនៃពី4លានរៀលរហូតដល
ក្រសួងការបរទេសបានធ្វើដំណើរតាមទូតចក្រយានយន្តត្រីចក្រយានយន្តត្រូវពាក់មួកសុវត្ថិភាពឲ្យបានគ្រប់គ្នាហើយទូតចក្រយានយន្តមួយគ្រឿងធ្វើដំណើរបានតែ៣នាក់ប៉ុណ្ណោះរួមទាំងកុមារតូចនៅពាក់កណ្ដាលខែធ្នូសភាបានសម្រេចវិសោធនកម្មប្រកាស48ថ្មីនៃបទបញ្ជាផ្ទៃក្នុងដើម្បីបើកផ្លូវឲ្យមានប្រធានក្រុមភៀសទឹកនៅក្នុងរដ្ឋសភាទៅតាមការព្រមព្រៀងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីកាលព
ដើម្បីឲ្យគណៈបកត្រូវរដ្ឋាភិបាលនេះបំពេញតួនាទីរបស់ខ្លួនឲ្យមានចែងក្នុងបទបញ្ជាផ្ទៃក្នុងនៃរដ្ឋបកទល់នឹងពេលថ្មីៗនេះគណៈបកកាន់អំណាចគឺតែងតែព្យាយាមកម្ចាត់គណៈបកប្រឆាំង គឺវប្បធម៌សម្ចាត់គ្នាមានឈានទៅដល់វប្បធម៌ហិង្សាក៏មានដែរគឺតាមសម្ចាត់ព្រោះមិនសម្ចាត់រាងកាយក៏សម្ចាត់ផ្លូវច្បាប់ផ្លូវតុលាការបញ្ចប់ជីវិតនយោបាយនៃអ្នកតំណាងរាស្ត្រមកពីគណៈបកប្រឆាំងចំណែកឯរដ្ឋាភិបាលវិញក៏មានចេញបទដ្ឋានច្បាប់មួយចំនួនដែរកាលពីដើមឆ្នាំក្នុងពេលដែលអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមិនទាន់ចូលសភា ក្រសួងមហាផ្ទៃបានចេញប្រកាសហាមឃាត់ការជួបប្រជុំធ្វើបាតុកម្មការជួបប្រជុំជាសាធារណៈការហែកក្បួននានានិងសម្រេចបិទទីលានប្រជាធិបតេយ្យ
សេចក្តីប្រកាសនោះធ្វើឡើងនៅក្រោយពេលដែលកងកម្លាំងអាជ្ញាធរបង្ក្រាបការតវ៉ារបស់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងការតវ៉ាគៀមទាប្រាក់ខែរបស់ក្រុមកម្មករដែលធ្វើឲ្យអ្នកតវ៉ា ដែលនិយាយពីការទទួលជន់ស្វែងរកសិទ្ធិជ្រកកោនឲ្យមកកម្ពុជាជាថ្នូវនឹងទឹកប្រាក់ជាង30លានដុល្លារចំណែកសេចក្តីសម្រេចមួយទៀតរដ្ឋាភិបាលបានចេញដែរបន្ទាប់ពីការតវ៉ាជាបន្តបន្ទាប់របស់ក្រុមកម្មករនិងសហជីពគឺការកំណត់ប្រាក់ឈ្នួលកម្មករវិស័យកាត់ដេរនិងដេរស្បែកជើងដោយដំឡើងពី100ដុល្លារក្នុងមួយខែនៅក្នុងឆ្នាំ2015យ៉ាងណាសេចក្តីសម្រេចនេះស្ថិតនៅឆ្ងាយពីការទាមទារដែលក្រុមកម្មករនិងសហជីពចង់បាន គឺប្រាក់ឈ្នួលសមរម្យដែលស្ថិតនៅចន្លោះ260ទៅ176ដុល្លារក្នុងមួយខែតេតតក្នុងការគ្រប់គ្រងដីធ្លីវិញក្នុងសិភើប្រជាកិច្ចបានចុះផ្សាយស្ទើរគ្រប់លេខពីការប្រកាសរបស់រដ្ឋាភិបាលកាត់ដីជាច្រើនពាន់ហិកតាចេញពីក្រុមហ៊ុនសម្បត្តិមួយចំនួនដើម្បីផ្ដល់ទៅឲ្យពលរដ្ឋនិងរក្សាជាព្រៃអភិរក្សមកដល់ពេលនេះរដ្ឋាភិបាលកម្ពុជាបានប្រកាសដកហូតដីសម្បត្តិសេដ្ឋកិច្ចចំនួន 76,000 ហិកតាមកជាសម្បត្តិរដ្ឋ
ប៉ុន្តែអង្គការសង្គមស៊ីវិលដែលបានអង្កេតបញ្ហាដីធ្លីនៅកម្ពុជាអះអាងថាវិធានការរបស់រដ្ឋាភិបាលនៅពេលនេះគឺគ្មានប្រយោជន៍ឬធ្វើគ្រាន់តែឲ្យល្អមើលប៉ុណ្ណោះចំណែកដីធ្លីដែលមានទំនាស់នៅតែបន្តកើតមានរហូតដល់ឆ្នាំក្រោយៗទៀតទាក់ទងនឹងបទដ្ឋានច្បាប់នេះកាលពីឆ្នាំ2014អង្គការសង្គមស៊ីវិលបានទាមទារឲ្យរដ្ឋាភិបាលដល់សេចក្តីព្រាងច្បាប់មួយចំនួនដែលពួកគេកំពុងព្រួយបារម្ភថាជាច្បាប់ដែលនឹ
សេចក្តីព្រៀងច្បាប់ស្តីពីទូរគមនាគមន៍សេចក្តីព្រៀងច្បាប់ស្តីពីសហជីពសេចក្តីព្រៀងច្បាប់ស្តីពីការបង្កើតសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងសេចក្តីព្រៀងច្បាប់ស្តីពីការប្រើប្រាស់និងគ្រប់គ្រងដីកសិកម្មជាដើមនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញ ខេត្តស៊ីមរាបអនុវិញប្រជាពលរដ្ឋជាង400គ្រួសារនៅភូមិមួយចំនួននិឃុំត្រពាំងធំបាននាំគ្នាប្តឹងមេដៃដាក់ជូនអភិបាលស្រុកប្រាសាទបាគងនិងអភិបាលខេត្តដើម្បីឲ្យជួយដោះស្រាយជុំវិញបញ្ហាក្លិនស្អុយខ្លាំងដែលភាយចេញពីគំនរសំរាមដោយសារតែក្រុមហ៊ុនតែងតែដឹកចេញពីទីក្រុងយកទៅចាក់ចោលជារៀងរាល់ថ្ងៃអ្នកភូមិបានឲ្យដឹងថាជាច្រើនឆ្នាំមកហើយគំនរសំរាមដែលដឹកចេញពីទីក្រុងហើយយកទៅចាក់ចោលជាកន្លែងពួកគាត់រស
ដែលក្រុមហ៊ុនកាអ៊ីយ៉ាប្រមូលចេញពីទីក្រុងហើយដឹកយកទៅចាក់ចោលជាច្រើនរថយន្តក្នុងមួយថ្ងៃកំណោសម្រាប់ដែលលាតសន្ធឹងលើផ្ទៃដីជាច្រើនរយម៉ែត្រក្រឡាកំពុងភាយក្លិនស្អុយអាក្រក់បង្កឲ្យមានការប៉ះពាល់ដល់ប្រជាពលរដ្ឋជាច្រើនភូមិ ក៏ប៉ុន្តែអ្នកប៉ះពាល់ខ្លាំងជាងគេគឺអ្នកភូមិមិនលងពីនិងភូមិភ្នំដីដែលនៅគៀកបំផុតក្រុមប្រជាពលរដ្ឋជាច្រើនរយគ្រួសារដែលរស់នៅភូមិមិនលងពីនិងភូមិភ្នំដីនិយាយថាពួកគេកំពុងប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃនិងសុខភាពយ៉ាងខ្លាំងដោយសារតែកំណោសំរាមមានក្លិនស្អុយព្រមទាំងសត្វរុយជាច្រើនទៀតផង Chụp là cái chọn bọ chọn nó để bàn thì xôi bật phía chết thấy nó tôi xôi tiệt. Tôi chứ cái bà chọn ổn, tôi nào có ổ à ổ mình chanh là phết tới nhật cái nhầm. Tôi nào đầy đầy tôi có tiền bọ bình hồng, nó có vấn nền ở một cái khen xôi lãng phí. Con trai có chứ tới nhật nhập để rùa dập nè. Tôi về tình nia nè, bây giờ mang phùm luồng phí biệt ác ôm mên nè phù. Bọt miền rùi sập ngay ní chọn prae cho bòi hà phùm luồng phí ấy. Đã phùm xôi khôm xôi mà nóng. Bơ kê rư ti tăng ហ្វាំងបានតយោតាមងាយថាស្អុយចាំបើខ្ញុំគយមកចាក់រាប់ឡានសួរតែគេនោះមនុស្សឬក៏ខ្ញុំឆ្កែខ្ញុំចង់ដឹងបណ្ណេះណាអ្នកភូមិបញ្ជាក់ថាដោយសារទទួលរងនឹងក្លិនស្អុយពីកំណោសម្រាប់ជាច្រើនឆ្នាំបច្ចុប្បន្នមនុស្សចាស់និងក្មេងៗជាច្រើនបានកើតជំងឺផ្ដាសាយជំងឺផ្លូវដង្ហើមរោគបេងនិងជំងឺរាគក្អួតជាដើម
ជារៀងរាល់ថ្ងៃសម្រាប់ដដឹកចេញពីទីក្រុងសៀមរាបយកទៅចាក់ចោលក្នុងរណ្ដៅទីនោះមិនមានការគ្រប់គ្រងឲ្យមានសណ្ដាប់ធ្នាប់ទេដោយសារតែមានប្រជាពលរដ្ឋមួយក្រុមទៀតដែលប្រកបរបររើសអេតចាយតែងប្រចាំការនៅទីនោះកោះកកាយនិងរុះរើរកកាសំណល់នានាដែលអាចយកទៅលក់ដូរបាន សម្រាប់នៅរាជបាយក្នុងរណ្ដៅនិងបរិវេណដតីទៀតបង្កើតឲ្យមានក្លិនស្អុយខ្លាំងនៅពេលត្រូវកម្ដៅថ្ងៃហើយខ្យល់បក់ម្ដងដងកាលពីសប្ដាហ៍មុនដោយសារតែមិនអាចទ្រាំទ្រនឹងក្លិនស្អុយខ្លាំងចេញពីសម្រាប់បានក្រុមអ្នកភូមិជាង430នាក់បាននាំគ្នាផ្ដិតមេដាយប្រដងទៅអាជ្ញាធរឃុំត្រពាំងធំនិងអាជ្ញាធរស្រុកប្រាសាទបាគងឲ្យជួយដោះស្រាយក៏ប៉ុន្តែមិនទាន់មានអាជ្ញាធរណាចេញមុខដោះស្រាយបញ្ហានោះនៅឡើយ អភិបាលស្រុកប្រាសាទបាគងលោកភូសំអាតមិនទាន់ធ្វើការបញ្ជាអំពីបញ្ហាក្លិនស្អុយសម្រាប់នោះយ៉ាងណានៅឡើយទេដោយលោកប្រាប់ថាកំពុងជាប់រវល់រៀបការកូនចំណាយជំទប់ទី២ឃុំត្រពាំងធំលោកសយសីហាទទួលស្គាល់ថាគំនរសម្រាប់ដ៏ធំដែលនៅជិតភូមិមិនលងពីនិងភូមិភ្នំដីគឺពិតជាមានក្លិនស្អុយខ្លាំងធ្វើឲ្យប៉ះពាល់ដល់ការរស់នៅនិងសុខភាពរបស់ប្រជាពលរដ្ឋមែន លោកសយសីហាបញ្ជាក់ថារូបលោកគឺជាសមាជិកក្រុមប្រឹក្សាឃុំម្នាក់ដែលតែងឈឺឆ្អាលនឹងសុខទុក្ខរបស់ប្រជាពលរដ្ឋហើយជួយនាំយកស្នាមមេដៃរបស់អ្នកភូមិដែលប្តឹងទៅអាជ្ញាធរថ្នាក់លើឲ្យជួយដោះស្រាយ ក៏ប៉ុន្តែបែរជាអាជ្ញាធរថ្នាក់លើមិនជឿលើស្នាមមេដៃនោះទៅវិញស្អុយខ្លាំងវិញនៅរដូវវស្សាដែលមានភ្លៀងធ្លាក់មកសម្រាប់នេះរលួយស្អុយហើយមានរុយទៀតដល់ខែប្រាំងនឹងស្អុយទៅពេលដែលខ្យល់បោកចំទីកន្លែងអ្នកស្រុកភូមិនឹងស្អុយទៅទៅណាហើយតែគាត់ដុតទឹកហុយផ្សែងខ្លាំងជាងស្អុយទៀតវាឆ្លក់ដល់ជាពលរដ្ឋយើងខាងផ្លូវទាំងហើមគ្រួសារដែលប៉ះពាល់បញ្ហាសម្រាប់នេះគាត់ថាភូមិលងពីនិងភ្នំដីនឹង
ចរន្តរយគ្រួសារក្រុមប្រជាពលរដ្ឋនៅភូមិមន្លងពីនិងភូមិភ្នំដីឲ្យដឹងថាគេបានរស់នៅដោយទ្រាំហិតក្លិនស្អុយរបស់កំណោសំរាមរយៈពេល7ឆ្នាំហើយចាប់តាំងពីក្រុមហ៊ុនបានជ្រើសរើសយកកន្លែងចាក់សំរាមនៅជិតភូមិមក អ្នកភូមិអះអាងទៀតថារណ្ដៅសំរាមនេះត្រូវតែពីក្លិនស្អុយខ្លាំងគឺនៅរដូវវស្សាមានទឹកខ្មៅហូរចូលទៅតាមស្រែនិងប្រឡាយធ្វើឲ្យរលួយស្រូវនិងងាប់សត្វត្រីក្តាមខ្យងជាច្រើនគ្មានសល់អណ្ដូងទឹកខ្លះរបស់អ្នកភូមិដែលជីករាក់ក៏ទឹកខ្មៅរបស់រណ្ដៅសំរាមជ្រាបចូលបង្កឲ្យកើតក្លិនស្អុយប្រើលេងកើតដែរ លើពីនេះទៅទៀតសត្វគោរបស់អ្នកភូមិមួយចំនួនដែលលែងឲ្យដើរស៊ីស្មៅនៅពេលវាដើរទៅលើរណ្ដៅសំរាមគឺផុងស្លាប់ខ្លះយកមកបាននិងខ្លះត្រូវលិចកប់បាត់តែម្ដងក្រុមអ្នកភូមិទាមទារឲ្យអាជ្ញាធរដោះស្រាយបញ្ហារណ្ដៅសំរាមដ៏ធំនេះដោយមិនចង់ឲ្យមាននៅជិតភូមិទៀតទេអ្នកស៊ើបអង្កេតរបស់សមាគមការពារសិទ្ធិមនុស្សអត់ហុកខេត្តសៀមរាបដែលចុះពិនិត្យមើលគំនរសំរាមនោះលោកច័ន្ទចម្រើនទទួលស្គាល់ថាលោកពិតជារកឃើញ
ដែលយើងទទួលបានពាក្យបណ្ដឹងពីជាប្រវត្តិថាថោកបានចុះទៅដល់កន្លែងកើតហេតុឃើញថាគំនូរសរាមនោះវាគិតនឹងភូមិមែនថាថ្លឹមស្អុយមែនយើងចង់ទៅមិនបានព្រមប៉ុន្តែយើងឃើញថាសេដ្ឋកិច្ចជាក់ស្ដែងវាស្អុយមែនវាប៉ះពាល់ដល់សុខភាពរបស់ពួកគាត់មែនសមាគមការពារសិទ្ធិមនុស្សអត់ហុកខេត្តសៀមរាបយល់ឃើញថាបើយោងតាមប្រជាពលរដ្ឋជាង400គ្រួសារដែលប្តឹងមេដៃប្តឹងអំពីបញ្ហាស្អុយរបស់គំនូរសរាមនោះគឺជាការប៉ះពាល់
ដែលពន្លឿនការដោះស្រាយសមាគមការពារសិទ្ធិមនុស្សអាត់ហុកបន្ថែមទៀតថាការដោះស្រាយនោះបើអាញាធរអាចផ្លាស់ប្ដូរទីតាំងសម្រាប់បានក៏ប្ដូរប៉ុន្តែបើមិនមានកន្លែងប្ដូរទេគួរធ្វើយ៉ាងណាដើម្បីកុំឲ្យសម្រាប់ជះក្លិនស្អុយខ្លាំងប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋដូចពេលនេះទៀតខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីទីខេត្តសៀមរាប លោកនាយកអ្នកស្ដាប់ជាទីមេត្រីពីខេត្តកំពង់ចាមឯណោះវិញតំណាងសហជីពនៅរោងចក្រ Manhattan រួមនឹងសកម្មជនសហជីពនៅមិនអាចចូលធ្វើការនៅក្នុងរោងចក្របាន
ហើយនៅមិនទាន់ទទួលបានសំណងតាមសេចក្តីបង្គាប់របស់ក្រមប្រឹក្សាអាជ្ញាកណ្ដាលនៅឡើយសហជីពយល់ថាភាគីរោងចក្រកំពុងរំលោភច្បាប់ការងារទាំងស្រុងយ៉ាងណាភាគីរោងចក្របញ្ជាក់ថាដោយសារតែសហជីពទាំងនោះជាប់ពាក្យបណ្ដឹងនៅតុលាការទើបក្រុមហ៊ុនមិនអនុញ្ញាតឲ្យចូលធ្វើការចារលោកសូតសុក្រធនាមានសេចក្តីរាយការណ៍ពីស្ដា សេចក្តីសម្រេចឬសេចក្តីបង្គាប់របស់ក្រមប្រឹក្សាអាជ្ញាកណ្ដាលដែលចេញកាលពីខែឧសភាគឺតម្រូវឲ្យភាគីរោងចក្រទទួលយកដំណើរសហជីពមួយចំនួនឲ្យចូលធ្វើការដោយធម្មតាវិញនិងតម្រូវឲ្យសងជាសំណងសម្រាប់ការបញ្ឈប់កម្មកបពីការងារកាលពីពេលកន្លងទៅក៏ប៉ុន្តែមកដល់ពេលនេះសហជីពនិងកម្មកបទាំងនោះនៅមិនទាន់អាចចូលធ្វើការនិងមិនទាន់ទទួលបានសំណងតាមសេចក្តីបង្គាប់នោះឡើយ ដំណាងសហជីពយល់ថាភិក្ខីរងចាក់មិនបានអនុវត្តតាមសេចក្តីសម្រេចរបស់ក្រមប្រឹក្សាអាជ្ញាកណ្ដាលពីព្រោះតែខ្លាចខូចប្រយោជន៍របស់ខ្លួននិងងាយស្រួលគៀបសង្កត់កម្មករនៅពេលដែលពួកគេបំពេញការងារជាដើមប្រធានសម្ព័ន្ធសហជីពកម្ពុជាប្រចាំរោងចក្រមែនហាត់ថានលោកជន់ធៀងឲ្យដឹងថារយៈពេលមួយឆ្នាំមកហើយដែលភិក្ខីរងចាក់មិនអនុញ្ញាតឲ្យខាងសហជីពលោកអាចចូលធ្វើការដើម្បីមានឱកាសការពារផលប្រយោជន៍ជូនកម្មករដែលកំពុងធ្វើការប
ដែលកម្មករជាច្រើនបានកាត់ឡើងជាងនេះទៀតកម្មករភាគច្រើនលើសលប់គឺជាសមាជិករបស់សម្ព័ន្ធសហជីពកម្ពុជាហើយពួកគាត់យល់ថាវត្តមានរបស់តំណាងសហជីពមួយនេះគឺអាចការពារផលប្រយោជន៍ជូនពួកគាត់ ខ្ញុំទាមទារចូលធ្វើការនឹងដើម្បីការពារសិទ្ធរបស់បងប្អូនកម្មករយើងគាត់បានតោងត្អាយជារៀងរាល់ថ្ងៃហើយមានបញ្ហាជាច្រើនលើកច្រើនសារហើយដោយសារខ្ញុំនៅក្រៅហើយជួយគាត់បានពេញលឹងដូច្នេះខ្ញុំទាមទារបខំយ៉ាងណាឲ្យបានចូលធ្វើការឆាប់ៗហ្នឹងថ្នាក់ដឹកនាំនិងសកម្មជនសម្ព័ន្ធសហជីពកម្ពុជារួមនឹងកម្មករជាច្រើនត្រូវបានក្រុមហ៊ុនសម្រាប់បញ្ឈប់ពីការងារបន្ទាប់ពីពួកគាត់ចេញមុខដឹកនាំកម្មករធ្វើបាត
ក្រុមហ៊ុនចិនជាសំណងស្របទៅតាមច្បាប់ការងារក្រុមហ៊ុនតាសិក្ដីសម្រេចនោះភិក្គីក្រុមហ៊ុនពំបានអនុវត្តតាមឡើយក្រុមហេតផលថារងចាំសិក្ដីសម្រេចចេញពីតុលាការជាមុនសិនជុំវិញពាក្យបណ្ដឹងរបស់ក្រុមហ៊ុនបានប៉ះដឹងដំណាងសហជីពទាំងនោះកាលពីឆ្នាំទៅ ប្រធានផ្នែករដ្ឋបាលរងចាំមែនហាថែនលោកតុងចំរើនមានប្រសាសន៍យ៉ាងខ្លីនៅថ្ងៃទី31ធ្នូថាខាងក្រុមហ៊ុនកំពុងរងចាំសិក្ដីសម្រេចចេញពីតុលាការ ចំណែកបញ្ហាផ្សេងលោកមិនអាចនិយាយបានទេយើងគឺយើងនិយាយថាគឺយើងកំពុងរងចាំតុលាការជំនួយដៃរបស់នោះបាទអ្នកនិយាយបងថាគឺមកបំពេញតំណែងបងអរគុណចំណែកប្រធានមន្ត្រីការងារនិងមន្ត្រីបណ្ដាវិជ្ជាជីវៈខេត្តកំពង់ចាមលោកចេងហៀងមានប្រសាសន៍ថាមិនមែនភាគីក្រុមហ៊ុនមិនគោរពតាមសេចក្តីបង្គាប់របស់ក្រមប្រសាអ្នកកណ្ដាលនោះទេក៏ប៉ុន្តែភាគីក្រុមហ៊ុនផ្អែកទៅលើហេតុផលថាថ្នាក់ដឹកនាំសហជីពយ៉ាងនោះគឺជាប់ពាក
ក្រុមប្រសាអ្នកកណ្ដាលផ្សេងទើបធ្វើឲ្យការដោះស្រាយមិនអាចរកចំណុចរួមបានយ៉ាងណាលោកបន្តថាអាញាធរគឺមានសិទ្ធិត្រឹមតែសម្របសម្រួលមិនអាចចាប់បង្ខំភាគីណាមួយឲ្យទទួលយកអ្វីដែលខ្លួនមិនព្រមបានទេលោកបន្តថាកម្មកតាដែលក្រុមប្រសាអ្នកកណ្ដាលតម្រូវឲ្យទូទាត់ជាសំណងនោះគឺខាងក្រុមហ៊ុនបានទូទាត់ម្ដងរួចហើយក៏ប៉ុន្តែលោកថាជាសំណងមួយដែលមិនស្របតាមច្បាប់ការងារ លោកបញ្ជាក់ថាប្រសិនបើភាគីទាំងពីរនៅមិនអាចចុះសម្រុងគ្នានោះខាងអាជ្ញាធរក៏មិនដឹងសម្របសម្រួលយ៉ាងណាដែរហើយលោកបានបដិសេធចំពោះការលើកឡើងថាមានការរំលោភសិទ្ធិសេរីភាពកម្មករនៅក្នុងរោងចក្របើទោះបីជាកម្មករជាច្រើនឲ្យដឹងថាពួកគាត់មិនមានសិទ្ធិតវ៉ាអ្វីសោះឡើយបន្ទាប់ពីតំណាងរបស់ខ្លួនគ្មានវត្តមាននៅក្នុងរោងចក្រនោះទោះបីជាយ៉ាងណាក៏ដោយប្រធានសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុផាន់មានប្រសាស
mình đối chân tế. Vì bố tù nịt tì rô bò hà nhà thô cư pra xâm rạp kiếp xung cột kàm kò rư xa hạ chì phần nó. Hai ba chì càng chưa người rư nơi bị cỏi khăn nông phía kì khổng hôn tiệp hồng. Anh dính chú lòng cặp này tệ chì là hai ở hai chẳng hòa nhà cả đá gọt ban cặp đây là bố cốt ban chô chì càng nghiệp vinh. À sự đây bằng cốt để chân những cư chì sự đây bằng cốt ông tì sức tiền. Thế để chân nó mà đưa chú nơi rôn chạm mẹ thêm mình nghiêng sức tìm to thì nó sự đây bằng cốt nóng thế thấy là tù cốt chô chì càng nghiệp vinh tận đồng. Chẳng như khuyên thang là đưa chú mình ban là tù cốt thì thay khang mình tì càng nghiệp vinh tận xuống này nữa nhưng khuyên thang mình ban là đào tù nghiệp tì bất bất cấp là bắt luôn trong ca chúng tôi những ao rung chạm thật tôi vào bộ quạt châu thư ca thì những ốc thần khâm là những bộ quạt này nhưng khuyên thang vừa bạn như vừa từng vừa môi khóc bạc chẳng sống nhạc sợi bằng to tha cả lần này ní nhạc sợi nâng đã tiệm bằng đăng tơi tổ là ca bằng to tiết
đam mê thuê nhà ở thị kỳ cầm hôn anh ở Watt Tam sẽ đây bằng cọp rồi bắt cầm vật xa nhà cần đào lưu phi ni tiến nhà xây tha cầm hôn Manhattan nâng tới khôi kê từ chỗ nơi cha anh đã chết căn tại khang láng vì pro chi cầm hôn đại mình ban cửa rộp chất bát càng nghĩ phần tai chi cầm hôn đại rụm lốp sức cầm co từ bình nhà xây giờ tha đi rót tha bị bá rồi muốn tới đẹp phong thuê nhà na dọc tu ni tiền bắt luôn tới bầm ra càng nghĩ ban bất bạc hai chấm rồi anh ở chỗ tiếng ở cửa rộp tam chất bát xây bị càng nghĩ nơi không protest Campuchia អ្នកស្រីថាប្រសិនបានមានការគោរពច្បាប់ត្រឹមត្រូវនោះប្រទេសជាតិក៏មានការរីកចម្រើនដូចគ្នាដែរខ្ញុំសូមសុខប្រាថ្នាវត្តឈូអាស៊ីសេរីពីខេត្តកំពង់ចាមបាទជាបន្តទៅទីនេះខ្ញុំបាទយើងសុជាមេត្តាសូមជូនព័ត៌មានបញ្ចប់ កតោវារបស់ប្រជាពលរដ្ឋភ្នំនៅភូមិចកចាខេត្តមណ្ឌលគិរីឈានដល់អំពើហឹង្សាហើយប្រជាពលរដ្ឋជាង70នាក់បានបង្ខំចិត្តរឹបអូសគ្រឿងចាក់ក្រុមហ៊ុនបិញភឿមួយទុកជាចំណាត់ខ្មាំងខណៈក្រុមហ៊ុននៅបន្តឈូឆាយព្រៃប្រជាពលរដ្ឋនៅស្រុកមោងរុស្សីខេត្តបាត់ដំបងចាប់ប្រកាន់មេឃុំរបស់មង្គលថាប្រព្រឹត្តអំពើពុករលួយដោយយកប្រាក់ពីប្រជាពលរដ្ឋទៅធ្វើផ្លូវក្រាលគ្រោះគ្មានគុណភាព អ្នកភូមិទាំងនោះអំពាវនាវឲ្យមេឃុំនិងមន្ត្រីពាក់ព័ន្ធធ្វើផ្លូវនោះឡើងវិញដើម្បីឲ្យក្មេងធ្វើដំណើរទៅសាលានៅរដូវវស្សាដោយងាយស្រួលប្រជាពលរដ្ឋនៅឃុំសូកងស្រុកកងមាសខេត្តកំពង់ចាមចាប់ប្រកាន់មេប៉ុស្តិ៍នគរបាលឃុំថាបានរំលោភលើដីផ្លូវសាធារណៈដែលធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋប្រើប្រាស់ផ្លូវនោះចំនួន6ភូមិចំណែកមេប៉ុស្តិ៍នគរបាលវិញបានបដិសេធថាលោកមិនបានរំលោភដីផ្លូវនោះទេហើយការលោកទ
ចូលឆ្នាំថ្មីឆ្នាំសកលពីពាន់ដប់ប្រាំនាយខេត្តចោះសមុទ្រមួយនេះបានទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកទស្សនាជាង11ម៉ឺននាក់ក្នុងនោះសមាជិកជំនាញក៏បានឲ្យដឹងថាបញ្ហាសន្តិសុខគឺអាចរក្សាសុវត្ថិភាពជូនភ្ញៀវបានល្អអគ្គលេខាធិការរងគណៈបក្សសង្គ្រោះជាតិឲ្យដឹងថាគណៈបក្សនេះបានបដូរទីតាំងនៃការរៀបចំពិធីបាំងសកលដែលក្រុងធ្វើនៅភ្លឺវែងស្រេងដោយលើកមកធ្វើនៅទីលានប្រជាធិបតេយ្យវិញ អ្នកស្រីមូសុខហ៊ូអ្នកដំណើររៀបមណ្ឌលខេត្តបាត់ដំបងនិងជាអគ្គលេខាធិការរងគណៈបក្សសង្គ្រោះជាតិថ្លែងនៅថ្ងៃទី1ខែមករាថាគណៈបក្សសម្រេចលុបគម្រោងរៀបចំពិធីបាំងសកលឧទ្ទិសកុសលចំពោះអ្នកដែលស្លាប់ក្នុងព្រឹត្តិការណ៍បាញ់បង្ក្រាបនៅភ្លឺវែងស្រេងមកធ្វើនៅទីលានប្រជាធិបតេយ្យវិញ ចៅអស់លោកនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអេស៊ីសរៃជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុអេស៊ីសរៃផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកនាងនឹងអាចស្ដាប់វិទ្យុអេស៊ីសរៃតាមរយៈរលកធាតុអាកាសខ្លី 11,850kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 11,750kHz ស្មើនឹងកម្ពស់26ម៉ែត្រលោកនាងកញ្ញាក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីស្រីតាមប្រព័ន្ធអ៊ីនធឺណិត www.ofa.org/khmer និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុកំពង់ចាម FM 99.73 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11 យប់វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំ FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបកខ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុ ឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ សឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុ គិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះ
នឹងពេលយប់ចាប់ពីម៉ោង 9 ពេលនេះលោកនាងក៏អាចអាននឹងទស្សនាព័ត៌មានវិទ្យុអេស៊ីស្រីនៅលើទូរស័ព្ទដៃលោកអ្នកដែលផ្ទាល់សូមលោកនាងចូលទៅកាន់បណ្ដាញសង្គម facebook ដែលមានអាសយដ្ឋានwww.facebook.com/ofa-khmer-video សូមលោកនាងចុចไลค์ឬចុចสับสไครบដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា យើងខ្ញុំសូមជូនពរដល់លោកដានៀងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយ ចា៎នៅពេលនេះនាងខ្ញុំទេពសារាវីនិងលោកយើងសុជាមេត្តាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីស្រីសូមអរគុណនិងសូមជម្រាបលា